ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីកណ្ដៅកណ្ដៅដែលតកតងទៅនឹងផ្លូវកូករិតផ្លូវទឹកក៏តាំងដៃគូចិនប្រាប់ឲ្យអ្នកនាំចេញកសិផលរបស់ប្រទេសយួន ជោគបញ្ជូនតំណែងតាមសមត្តដែលថាហេតុផលទាំងនេះអ្នកណោមចេញរបស់ប្រទេសវៀតណាមក្នុងពេលបច្ចុប្បន្នហាក់ជូបអุปស័ករារាំងស្ទះអត់ធប់ឈរក្នុងការណោមចេញតំណែងទៅកាន់ប្រទេសចិនជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះនៅតាមព្រំដែនសំខាន់សំខាន់នៃប្រទេសវៀតណាមនិងចិនកុងតឺន័ររាប់ពាន់គ្រឿងបានកក់ស្ទះគៀងបណ្ដាលឲ្យតំណែងខលខាតជាច្រើនជាពិសេស តំណែងកាសកម្មតែម្ដងជាមួយគ្នានេះដែរនេះពេលថ្មីថ្មីនេះដៃគូចិនរបស់ក្រមហ៊ុននំចិនវៀតណាមជាច្រើនបានស្នើឲ្យភាគីវៀតណាមកុំបញ្ជូនតំណែងតាមបាសមុទ្រផ្លូវទឹករហូតដល់មានការសម្ដែងចិត្តជាថ្មីមួយត្រូវបានធ្វើឡើងដៃគូចិនបាននិយាយថារដ្ឋាភិបាលនៃប្រទេសចិនកម្ពុជារដ្ឋបន្ទាំងសកម្មភាពនំចូលចាប់ពីបាដើមឆ្នាំ2022 គណៈកម្ពុជាចិនមានការកក់ស្ទះដោយសារតៃឡេប៊ឿននៃការបោះសម្អាតយឺតក្រោមគោលនយោបាយការពារកូវីដ -19 របស់ប្រទេសចិនក្រុមហ៊ុនផលិតដំឡងពេអ েম បាទណាតានមានកិច្ចសន្យានាំចិញ្ចប្លាយខ្នុលនិងដំឡងពេអ েম បាទថៃចំនួន50កុងត្នើយបានជារៀបរល់ខែទៅកាន់ប្រទេសចិនក្រុមហ៊ុននឹងដៃគូចិនបានព្រមព្រៀងនាំ បាគ្នានាំចេញកងតំណចំនួន10ជាមុនតាមសមត់យ៉ាងណាទៅមិញយោងតាមសហគមន៍បន្លែនឹងផ្លែឈើវៀតណាមសកម្មភាពនាំចេញតាមសមត់ទៅកាន់ប្រទេសចិនមានភាពយឺតយ៉ាវខ្លាំងកាលពីសัปดาห์មុនការបញ្ជាទិញជាច្រើននៅតែមានប៉ុន្តែមិនតន់បាទមកដល់កំពង់ផែសមាគមបាននិយាយថាមានហានិភ័យនៃការបាត់បង់ជាបន្តបន្ត ប្រសិនបើកំពង់ផែមានការកកស្ទះគុំបញ្ជាផងបានថាប្រទេសចិនក៏បានរឹតបន្តឹងការទូលវិនិច្ឆ័យលើដំណេញនាំចូលក្នុងការដឹកជញ្ជូនរបស់ពួកគេដែរដែលនាំឲ្យមានការកកស្ទះនៅក្នុងរົດយុងឬបាននៅក្នុងរົດយន្ត container នៃច្រកព្ររំដែនគោកក្នុងរយៈពេលមួយខែគន្លងមកនេះ កត្រឹមថ្ងៃទី4ខែធ្នូឆ្នាំ2021កណះដាយរົດយន្ត container ចំនួន2460គ្រឿងដែលមាន60%ដប្លាយចូលស្រោចនៅតែជាប់គាំងនៅច្រកព្រំដែនខនុងទីក្រុងឡានស៊ុននេះបើយោងតាមមន្ត្រីឧស្សាហកម្មនិងពាណិជ្ជកម្មនៅក្នុងខេត្តប្រតិចិនគឺជាដៃគូពាណិជ្ជកម្មកំពូលមួយរបស់ប្រទេសវៀតណាមចំណូលនៃការនាំចូលនាំចេញនៃផលិតផលកសិកម្មកសិរុកភៈប្រមាញ់ នេសាទរវាងប្រទេសទាំងពីរបានកើនឡើងខ្លាំងពី8000លានដុល្លារក្នុងឆ្នាំ2015ដល់11000លានដុល្លារកាលពីឆ្នាំមុនប្រតិជនគឺជាទីផ្សារនាំចេញធំទី2របស់ប្រទេសវៀតណាមសម្រាប់ផលិតផលកសិកម្មរុក្ខະប្រមាញ់និងនេសាទបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសចំណូលពីការនាំចេញចំនួន8.4 1លានដុល្លារក្នុងរយៈពេល11ខែដំបងនាឆ្នាំនេះសមើរនឹង19.2%នៃការនាំចិញ្ចកាសេផាល់សរុបរបស់ប្រទេសវៀតណាមអញ្ចឹងចាប់សពគ្រប់ហើយបាទមុនដំបងថាកៀងតាផ្លូវឲកទៅចុះអាចណាស់ដឹកតាមកប៉ាល់ចូលទៅបាទប្រទេសចិនបាទណាប្រទេសចិនបាទដែលលັດផលណូចិនអាចឲ្យចូលទៀតបាទចិនអាចឲ្យចូលទៀត ចាំតើតតតទៅក្នុងកម្មវិធីនេះប្រិយមិត្តចូលរួមបើខមមិនម្នាក់មួយផងជាចុងក្រោយមានស្តង់ដាសូមជម្រាបលា